កុំខ្លាចអីពួកយើងមិនមែនជាបិសាចទេពួកយើងគឺទេវតា បិសាចហើយអ្នកថាមិនមែនបិសាចទៀតទេ កាលពីយូរយូរណាស់មកហើយគ្រូបណ្ឌិតបិសាចឈ្មោះចុងគួយបានជួយសង្គ្រោះលោកឡើងហើយសង្ហាទី មិនដល់គេនិយាយសោះហើយ ខ្ញុំទៅប្រមាញ់បិសាចនាងក៏មកករឿង នេះជាសំណាក់ចុងខួយ ជាសាលាម្ដងម្ដាលមួយដ៏សំខាន់នៅឋាននរក ឋាននរកអីរត់ភ្លេងកំពុងមកដល់ចំណត់ហើយឋានកណ្ដាលមិនដែលលើឈ្មោះចុងគួយនេះទេសូមប្រយ័ត្នកុំឲ្យជាន់បិសាចតូចតូចហើយលោកក៏ខ្ញុំមិនដែលលើដែរ សួស្តីគ្រប់គ្នា ចាប់ផ្ដើមទេ កុំឲ្យមនុស្សលងដឹងពីវត្តមានបិសាចនិងឋាននរកនេះជាច្បាប់របស់ចុងខួយ ចុងគួយ អើយបិសាច ខ្ញុំចង់រៀនពីលោកដើម្បីការពារអ្នកនៅក្បែរខ្ញុំខ្ញុំ យើងអាចប្រើឯងសាប់ធម៌បឋមសិលមួយនេះ ជូជាង លោកគ្រូទុកចិត្តជា តាងនាមឲ្យចុងគួយ កុំខ្លាចបិសាចកុំចាត់អំពើអាក្រក់ បិសាចងាប់ទៅ នរណាថាយើងជាគ្រូឯងកុំហៅយើងថាគ្រូ